តម្លៃលុយឆ្នាំ2021ប្រៀបធៀបទៅនឹងឆ្នាំ1990សួស្តីដល់គ្នាសូមស្វាគមន៍ខ្ញុំឈ្មោះកញ្ញាវីដេអូថ្ងៃនេះគឺនិយាយអំពីតម្លៃលុយប្រៀបធៀបចាប់ពីឆ្នាំ1914រហូតដល់ឆ្នាំ2021ខ្ញុំនឹងលើកបង្ហាញជូនផងដែរអំពីតម្លៃលុយដែលយើងយកទៅទិញផ្ទះនៅក្នុងឆ្នាំនីមួយនីមួយដូចជានៅក្នុងឆ្នាំ1990ឆ្នាំ2012និងឆ្នាំ2018តើតម្លៃលុយដែលយើងយកទៅទិញផ្ទះហ្នឹងបច្ចុប្បន្នលុយហ្នឹងកើនដល់ប្រមាណភាគរយនៃការចំណាញ់គឺការប្រៀបធៀបអំពីអតិផរណានៃការយកលុយទៅទិញផ្ទះលុយ1ដុល្លារបច្ចុប្បន្នគឺនៅឆ្នាំ2021ហ្នឹងមានតម្លៃស្មើនឹង3សេននៅឆ្នាំ1919ឆ្នាំ1919មកដល់ឆ្នាំ2021គឺមានប្រមាណឆ្នាំគឺមាន107ឆ្នាំហេតុនេះលុយ3សេននៅឆ្នាំ1919ហ្នឹងគឺមានតម្លៃស្មើនឹង1ដុល្លារឆ្នាំ2021អញ្ចឹងបើយើងមាន10000ដុល្លារបច្ចុប្បន្នតើលុយយើងមានតម្លៃប្រមាណនៅក្នុងឆ្នាំ1919គឺលុយយើងស្មើនឹងលុយ300ដុល្លារឆ្នាំ1919នេះយើងមាន10000ដុល្លារនៅឆ្នាំ2021ផ្ទះដែលយើងទិញដែលមានតម្លៃ500000ដុល្លារឆ្នាំ2021តើគិតជាតម្លៃលុយនៅឆ្នាំ1914ហ្នឹងមានតម្លៃប្រមាណគិតជាតម្លៃលុយគឺមានតម្លៃ 15,000 ដុល្លារអញ្ចឹងផ្ទះដែលយើងទិញ 500,000 ដុល្លារបច្ចុប្បន្នមានតម្លៃតែ 15,000 ដុល្លារនៅក្នុងឆ្នាំ1914ហេតុអីបានជាលុយសម័យឆ្នាំ1914ហ្នឹងថ្លៃជាងបច្ចុប្បន្នដោយសារតែអតិផរណាឧទាហរណ៍ថាយើងទៅទិញផ្ទះកាលពី100ឆ្នាំមុនតម្លៃថោកប៉ុន្តែតម្លៃលុយនៅពេលនោះវាខុសគ្នានឹងតម្លៃលុយនៅពេលបច្ចុប្បន្នហើយការទិញវត្ថុប្រើប្រាស់នានាទៀតទំនិញក៏ដូចគ្នានេះដែរគឺមានអតិផរណាខុសគ្នាអតិផរណាតម្លៃទិញផ្ទះគឺខុសពីអតិផរណាតម្លៃទិញសាំងអតិផរណាតម្លៃទិញកុំព្យូទ័រឬក៏តម្លៃទិញយានជំនិះនានាខុសពីអតិផរណានៅក្នុងតម្លៃទិញបាច់ពេលបច្ចុប្បន្នមានន័យថាយើងទៅទិញឡានមានអតិផរណាផ្សេងយើងទៅទិញផ្ទះមានអតិផរណាផ្សេងអញ្ចឹងសួរថាតើអតិផរណាតាំងពីឆ្នាំ1914មកដល់បច្ចុប្បន្ន2021នេះកើនបានប្រមាណជាសរុបអតិផរណាគឺគិតពីរបស់របរម្ហូបអាហារនានាដែលយើងយកលុយទៅទិញបានកើនឡើងរាល់ឆ្នាំតួលេខអតិផរណាផ្ដល់ដោយ US Bureau of Labor Statistics ឬគេហៅថាស្ថាប័នស្ថិតិសហរដ្ឋអាមេរិកហ្នឹងបានលើកបង្ហាញអំពីទិន្នន័យសន្ទុះថ្លៃទំនិញប្រើប្រាស់ឲ្យដឹងថាតាំងពីឆ្នាំ1914មករហូតដល់ឆ្នាំ2021ហ្នឹងអត្រាអតិផរណាសរុបគឺមាន 2549.5% ចានេះគឺជាទិន្នន័យទទួលបានពីស្ថាប័នស្ថិតិសហរដ្ឋអាមេរិកតកតងទៅនឹងសន្ទុះថ្លៃទំនិញតើយើងផ្អែកទៅលើ Consumer Pricing Index អញ្ចឹងសួរថាជារៀងរាល់ឆ្នាំតើអតិផរណាតាំងពីឆ្នាំ1914រហូតដល់ឆ្នាំ2021ហ្នឹងមានកើនប្រមាណជារៀងរាល់ឆ្នាំគឺ 3.1% បើបងប្អូនកើតនៅឆ្នាំ1970លុយ1ដុល្លាររបស់បងប្អូនហ្នឹងគឺមានតម្លៃស្មើនឹង7ដុល្លារនៅក្នុងឆ្នាំ2021ហើយអតិផរណាបានកើនសរុបតាំងពីឆ្នាំ1970ដល់ឆ្នាំ2021ហ្នឹងមានសរុបគឺ 606.6% នេះរយៈពេល51ឆ្នាំដែលយើងឃើញថាអត្រាអតិផរណាសរុបបានកើនតាំងពីឆ្នាំ1970ដល់ឆ្នាំ2020ហ្នឹងគឺមានរហូតដល់ 606.6% ដោយអតិផរណាមធ្យមជារៀងរាល់ឆ្នាំកើនមានសន្ទុះ 3.9% ហេតុនេះលុយបច្ចុប្បន្នដែលយើងមានគឺមាន1ដុល្លារមានតម្លៃពិតប្រាកដនៅក្នុងឆ្នាំ1970ហ្នឹងតែ22សេនទេចាអញ្ចឹងនៅក្នុងឆ្នាំ1919លុយ1ដុល្លារយើងបច្ចុប្បន្នហ្នឹងមានតម្លៃតែ3សេនទេមកដល់ឆ្នាំ1970លុយ1ដុល្លារបច្ចុប្បន្នមានតម្លៃ22សេនចុះនៅឆ្នាំ1980វិញតើតន្ន័យគេបានបង្ហាញយ៉ាងម៉េចនៅក្នុងឆ្នាំ1980ឃើញថាលុយ1ដុល្លារបច្ចុប្បន្ននេះមានតម្លៃតែ29សេនទេនៅក្នុងឆ្នាំ1970អញ្ចឹង29សេនឆ្នាំ1970គឺមានតម្លៃលុយ1ដុល្លារបច្ចុប្បន្នហើយមានរយៈពេលប្រហែលឆ្នាំ2970ដល់2021ហ្នឹងគឺមានរយៈពេល41ឆ្នាំអត្រាសរុបនៃអតិផរណាដែលមានរយៈពេល41ឆ្នាំហ្នឹងអតិផរណាបានកើនសរុបមាន 257.22% ចា៎ឥឡូវយើងមកមើលឆ្នាំ1990វិញដល់ឆ្នាំ2021រយៈពេល31ឆ្នាំលុយ1ដុល្លារបច្ចុប្បន្នគឺមានតម្លៃតែ39សេនទេនៅឆ្នាំ1990អញ្ចឹងតម្លៃលុយនៅឆ្នាំ1990ហ្នឹងគឺថ្លៃជាងតម្លៃលុយ1ដុល្លារបច្ចុប្បន្ន1ដុល្លារឆ្នាំ90អញ្ចឹងមានតម្លៃប្រមាណបច្ចុប្បន្នគឺមានតម្លៃ 2.8 សេននៃតម្លៃលុយបច្ចុប្បន្នចា1ដុល្លារនៅឆ្នាំ1990ហ្នឹងគឺមានតម្លៃស្មើនឹង 2.8 សេនគឺ
50%ជាងនេះតម្លៃលុយឆ្នាំ1990ឥឡូវយើងមកមើលនៅឆ្នាំ2000វិញចាឆ្នាំ2000បងប្អូនដឹងហើយថាបងប្អូនមួយចំនួនគឺគាត់ឆ្លងសហសវត្សតើតម្លៃលុយ1ដុល្លារនៅឆ្នាំ2000ហ្នឹងស្មើនឹងលុយប្រមាណនៅឆ្នាំ2021នេះរយៈពេល21ឆ្នាំបងប្អូនចាលុយ1ដុល្លារឆ្នាំ2000គឺស្មើនឹង1ដុល្លារចុច50សេនឆ្នាំ2021ចុះបើយើងគិតពីលុយ1ដុល្លារឆ្នាំ2010វិញតើតម្លៃលុយនៅក្នុងឆ្នាំ2021ហ្នឹងមានស្មើប្រមាណ1ដុល្លារឆ្នាំ2010ស្មើនឹងលុយ 1.20 សេនឆ្នាំ2021នេះរយៈពេល11ឆ្នាំប៉ុណ្ណោះអញ្ចឹងលុយគឺមានការកើនឡើងតម្លៃបើយើងប្រើប្រាស់លុយយើងនៅក្នុងឆ្នាំ2010ហ្នឹងលុយយើងគឺមានតម្លៃស្មើនឹង 1.20 សេននៅក្នុងឆ្នាំ2021ចុះក្នុងឆ្នាំ2018វិញតើលុយយើងហ្នឹង1ដុល្លារ2018ហ្នឹងស្មើនឹងប្រមាណនៅក្នុងឆ្នាំ2021លុយ1ដុល្លារនៅក្នុងឆ្នាំ2018ស្មើនឹងលុយ1ដុល្លារចុច5សេនក្នុងឆ្នាំ2021នេះរយៈពេលតែ3ឆ្នាំប៉ុណ្ណោះឥឡូវយើងគិតពីលុយនៅក្នុងឆ្នាំ2020វិញរយៈពេល1ឆ្នាំតើ1ដុល្លារឆ្នាំ2020ហ្នឹងមានតម្លៃស្មើប្រមាណនៅក្នុងឆ្នាំ2021គឺមានតម្លៃស្មើនឹង1ដុល្លារចុច1សេនក្នុងឆ្នាំ2021រយៈពេល1ឆ្នាំឡើងបាន1សេនមូលហេតុអីចាំបាច់ដែលយើងត្រូវដឹងព័ត៌មាននេះចាមូលហេតុគឺដោយសារថាព័ត៌មានទាំងអស់នេះអាចជំរុញឲ្យយើងធ្វើការសម្រេចចិត្តនៅក្នុងការបន្តវិនិយោគកុំទុកលុយសុទ្ធចោលហើយកុំទុកលុយសុទ្ធនឹងច្រើនពេកទុកយូរពេកនៅក្នុងគណនីសន្សំដោយពុំទទួលបានការប្រាក់ការចំណេញដែលអាចទប់ទល់នឹងអតិផរណាផងហើយយូរឆ្នាំនឹងមានរយៈពេលប្រហែលឆ្នាំគឺមានរយៈពេល5ឆ្នាំបើយើងទុកលុយសុទ្ធច្រើនយូររយៈពេលរហូតដល់5ឆ្នាំអញ្ចឹងបានន័យថាយើងមិនអាចទប់ទល់នឹងអតិផរណាដែលបានកើនឡើងជារៀងរាល់ឆ្នាំទេហើយនៅក្នុងឆ្នាំខ្លះគឺកើនអតិផរណានឹងមានជាមធ្យមគឺ 3.1% ឬក៏ 3.5% ហើយសរុបក្នុងរយៈពេល10ឆ្នាំនឹងអាចកើនពី 30% ទៅ 50% នៃអតិផរណាតែម្ដងគឺតម្លៃទំនិញនានានឹងកើនឡើងហើយនេះយើងត្រូវសម្រេចចិត្តថាព័ត៌មានទាំងអស់នេះគឺជាកត្តាដែលយើងយកមកគិតអំពីការទប់ទល់នឹងអតិផរណាដែលយើងយកលុយយើងនឹងទៅធ្វើការវិនិយោគមិនថាទិញបានភាគហ៊ុនទិញអចលនៈទ្រព្យឬវិនិយោគកន្លែងណាផ្សេងដែលទទួលបានការចំណេញយកមកទប់ទល់នឹងអតិផរណាគឺមិនមែនយើងយកទៅវិនិយោគហើយដោយទិញជាលក្ខណៈមិនទទួលបានអតិផរណានឹងមកវិញទេហើយបើយើងដាក់លុយនៅចូលក្នុងគណនីសន្សំវិញគណនីសន្សំខ្លះគឺយើងអាចចំណេញបាន 1% គណនីសន្សំខ្លះទៀតគឺចំណេញបាននៅក្រោម 1% អញ្ចឹងបើយើងមាន100,000ដុល្លារសន្សំនៅក្នុងកងធនាគារលុយយើងគឺមិនអាចទប់ទល់នឹងអតិផរណាបានទេហើយនេះទិន្នន័យដែលខ្ញុំបានបង្ហាញជូននៅក្នុងវីដេអូនេះគឺជាកត្តាដែលយើងអាចយកទៅពិចារណាចំពោះការវិនិយោគលុយសុទ្ធដែលយើងមានឥឡូវយើងមកមើលអំពីការទិញផ្ទះវិញចា៎ទិញផ្ទះនៅក្នុងឆ្នាំ1970ឬក៏1967ហ្នឹងតម្លៃផ្ទះនៅពេលនោះឧទាហរណ៍ថាគាត់ទិញផ្ទះមានតម្លៃ100,000ដុល្លារចា៎ផ្ទះនៅសម័យនោះគឺ4បន្ទប់បន្ទប់ទឹក2គឺមានតម្លៃយ៉ាងហោចណាស់100,000ដុល្លារដោយទំហំនៃផ្ទះហ្នឹងគឺមានចាប់ពី1500 square feet ទៅ1800 square feet នេះខ្ញុំគ្រាន់តែលើកយកឧទាហរណ៍មកបង្ហាញជូនថាផ្ទះហ្នឹងមានតម្លៃ100,000ដុល្លារតើតម្លៃលុយ100,000ដុល្លារនៅក្នុងឆ្នាំ1970ហ្នឹងត្រូវជាលុយប្រមាណនៅពេលបច្ចុប្បន្ននេះគឺស្មើនឹងលុយ900,000ដុល្លារនៅក្នុងឆ្នាំ2021តម្លៃផ្ទះដែលមានតម្លៃ100,000ដុល្លារនៅក្នុងឆ្នាំ1970ហ្នឹងអាចកើនរហូតទៅដល់ 801% នេះគាត់ចំណាយលុយ100,000ដុល្លារទៅទិញផ្ទះហ្នឹងលើយើងមើលធ្វើការគណនាចំនួនតម្លៃផ្ទះនៅក្នុងឆ្នាំ1990វិញចាឧទាហរណ៍ថាគាត់ទិញផ្ទះនៅក្នុងឆ្នាំ1990គាត់អាចបានទិញផ្ទះក្នុងឆ្នាំ1970ទេ1990ឬក៏89 85ហ្នឹងគាត់មានថវិកានៅក្នុងការដាក់ទិញផ្ទះហើយផ្ទះគាត់គឺមានទំហំដូចនឹងឆ្នាំ1970អញ្ចឹងនេះគឺជាផ្ទះថ្មីឧទាហរណ៍ថានេះគឺជាផ្ទះថ្មីសាឡាងដែលគេមានបង្កើតជាបូរីអញ្ចឹងទៅហើយគាត់ទិញអញ្ចឹងគាត់ទិញក្នុងបូរីហ្នឹងតំបន់ហ្នឹងគឺមានមនុស្សរស់នៅច្រើនមិនមែនជាតំបន់ដាច់ស្រយាលទេតម្លៃផ្ទះដែលគាត់ទិញគឺមានតម្លៃ130,000ដុល្លារនៅក្នុងឆ្នាំ1990គឺជាផ្ទះថ្មីសាឡាងដែលគេទៅបង្កើតឡើងមាន4បន្ទប់បន្ទប់ទឹក2ហើយនឹងមានទំហំពី1500ទៅ1700 square feet ឬ1800 square feet អញ្ចឹងផ្ទះហ្នឹងគាត់ទិញក្នុងឆ្នាំ1990ហ្នឹងមានតម្លៃ130,000ដុល្លារគិតជាលុយនៅពេលនោះតើតម្លៃលុយនៅពេលនោះគិតមកដល់បច្ចុប្បន្ននេះមានស្មើនឹងប្រមាណគឺស្មើនឹង293,000ដុល្លារនេះលុយ130,000ដុល្លារដែលគាត់យកទៅទិញនៅក្នុងឆ្នាំ1990នៅក្នុងឆ្នាំ2020លុយហ្នឹងគឺមានតម្លៃស្មើនឹង293,200ដុល្លារអញ្ចឹងសួរថាតើអតិផរណានៃតម្លៃផ្ទះជាមធ្យមក្នុងមួយឆ្នាំបានកើនបានប្រមាណក្នុងមួយឆ្នាំគឺកើនបាន 2.58% គិតតាំងពីឆ្នាំ1990ដល់ឆ្នាំ2021ប៉ុន្តែផ្ទះដែលគាត់មានហ្នឹងតម្លៃអតិផរណាដែលគាត់បាន
tinh mà đó ba chập bon cứ ai can là hốt đó mà rồi mà pay pram cho pram muối bị rồi nấy cứ chia tầm lái ở tệ phần ná này ca tinh tiền đại quạt miền nặng chân quạt tụt tôi là tệ phần ná để bàn can là ôi thôi thà quạt đã bàn tinh là không cho nằm phòng buồn nói cài sập đăng tế quạt chăm là hốt đó cho nằm pi phòng mà pay muối tinh vinh cứ quạt miền sao mà tập hiệp tinh tệ nấy cứ chia tầm lái này tầm lái lối tệ tôn nâng ở tệ phần ná không ca tinh tệ lấy dân mà mưa nó không cho nằm pi phòng đập pi vinh nhà không cho nằm pi phòng đập pi ôi thôi thà quạt chập đam tinh tệ nó không cho nằm nặng quạt đã bàn tinh tế nó không cho nằm phòng buồn nói chặt sập quạt đã bàn tinh tế nó không cho nằm phòng buồn nói cài sập vận tải quạt bàn chập đam tinh tệ nó không cho nằm pi phòng đập pi hai tầm lái tệ đại quạt tinh nâng đại miền tầm hôm đôi khi nia bẹ bật nhà nít chịu tại họ cứ tầm hôm buôn mình tốt kiến mình tốt tật pi nâng tầm hôm tệ mỗi pon pram roi square feet tới mỗi pon pram bay roi square feet hai tầm lái tệ đại quạt bàn tinh nâng không cho nằm pi phòng đập pi nâng cứ miến pi sen pi mến buôn pon là ta mà đo cho nằm pi pon mà pay môi tầm lái tệ nâng ban can ban phần màn bây giờ kết pi tên là nấy mà chung đại phát đo đào tha ban sẽ thể tệ rồi bao sao đầm lấy tệ tương tên nâng sân tu nơi đầm lái tầm nình mình tha tệ rứ rồi bao rồi bao sao pram pram sen sen nâng tế khơi tha sân tu nấy à tệ phần ná từ lớp tệ cứ miến mà pay buôn cho ha sập pram buôn phía rồi cứ miến đây tha đầm lái lôi bao quát ban can ban pram sen pram mơ nở là nếu chỉ tu lệ đại cất trên mình chung tai và dương mơ được không tu được lệ để lơ tiếp xa cho nó nặng trọp bớt và cọt vĩnh thật nơi không đầm ban này quạt tinh nữa ạ cụ thể họ tha quạt tinh tiền nắng pi sen pi mơn buôn pon nở là nơi chân nam pi pon đập pi tai tê đại quạt luôn nơi nơi không đầm ban nắng ai lụa ban là hô thật đó buôn sen pram mơ nở là chân ạ tệ phần ná bớt và cọt cứ mà men mà phải buôn phía rồi tê ạ tệ phần ná bớt và cọt tới tam đầm ban tới tam tê đại quạt luôn nơi nắng cứ miên ha sắp phía rồi chà mà men mà phải buôn phía rồi tê cứ ha sắp phía rồi nít cứ chia ạ tỷ pol này ạ tệ phần ná tới lơ ạ cho là nạ trọp lấy dân mơ mùi tiệt thà quát ạ bàn tinh tế nơi khăn ông chân nam pi pon bẩm bấy hai quát ạ bàn tinh tế tế nơi khăn ông chân nam pi pon đập pí tai quát bàn tinh tế nơi khăn ông chân nam pi pon đập bẩm bấy vĩnh cứ bấy chân nam môn hai đầm lái tế cứ miến bấy sáng bẩm bấy mơ nở là ta ạ tệ khó rà nà khăn ông lìa bệ bấy chân nam nè miên bẩm màn bà tam tên ở nấy sang đá chỉ lẹ khăn ạ chiết tài mà đón cứ miên tái bẩm bơ chạch xam sạp bẩm phía rồi tế lưới quát dơ tật tinh bấy sáng bẩm bấy mơ nở là nâng chân nam pi pon đập bẩm bấy bạch chập bòn lưới nâng cứ sma ơ nâng đầm lái buôn sáng bẩm bơ pon $900 គិតនៅក្នុងឆ្នាំ2021ប៉ុន្តែយើងត្រូវមើលពីតម្លៃពិតប្រាកដនៅផ្ទះដែលគាត់ទិញនៅក្នុងតំបន់ដែលគាត់ទិញនឹងក្នុងឆ្នាំ2018គាត់ទិញផ្ទះនឹងនឹងដូចគ្នាឧទាហរណ៍ថាផ្ទះនឹងមាន4បន្ទប់បន្ទប់ទឹក2ហើយនឹងទំហំ1500 square feet ទៅ1800 square feet តម្លៃ380,000 $ នៅក្នុងឆ្នាំ2018ផ្ទះតំបន់ដែលគាត់រស់នៅអតិផរណាដែលមានពិតប្រាកដគឺអាចមានរហូតដល់ 27%មិនមែន 7.35% ទេមូលហេតុគឺដោយសារតែតម្លៃផ្ទះគឺខុសខុសគ្នាទៅតាមតំបន់អញ្ចឹងតំបន់ដែលគាត់មាននឹងអាផ្ទះគាត់បច្ចុប្បន្នអាចមានតម្លៃរហូតដល់ 520,000 $ គឺ 27% នៃការកើនឡើងទៅលើអតិផរណានៃតម្លៃផ្ទះហេតុនេះទិន្នន័យទាំងឡាយណាដែលបានបញ្ជាក់ឲ្យឃើញនោះគឺផ្ដោតទៅលើការទប់ទល់នឹងអតិផរណាទប់ទល់នឹងអតិផរណានៅក្នុងការទិញអចលនទ្រព្យទប់ទល់នឹងអតិផរណានៅក្នុងការទិញទំនិញផ្សេងផ្សេងទៀតហេតុនេះការទុកលុយចោលក្នុងករណីសន្សំច្រើនរយៈពេលយូរគឺអាចបាត់បង់តម្លៃលុយនឹងតែម្ដងនឹងមិនអាចទប់ទល់នឹងអតិផរណាដែលកើនឡើងជារៀងរាល់ឆ្នាំទោះបីជាក្នុងមួយឆ្នាំមានអតិផរណាតែ 3.1% ប៉ុណ្ណោះប៉ុន្តែបើយើងគិតក្នុងរយៈពេលវែង5ឆ្នាំ10ឆ្នាំ20ឆ្នាំ30ឆ្នាំអតិផរណាសរុបគឺយើងនឹងបាត់បង់ជាច្រើនអរគុណអ្នកគ្នាដែលបានទស្សនាវីដេអូនេះដល់ចប់ជម្រាបលាសុខសប្បាយទាំងអស់គ្នា